សួស្តីអ្នកនរគ្នា Welcome to my vlog។ ថ្ងៃហ្នឹង vlog អត់ពាក់ព័ន្ធមួយរឿងដើរលេងទេតែពាក់ព័ន្ធមួយរឿងមករៀនអូហើយថ្ងៃហ្នឹងមានសមាជិកនៅក្នុង vlog របស់ខ្ញុំដែរតែទៅទៀតបានសម្ភាសគាត់នេះក៏ឲ្យឃើញពីព្រាឃើញសមាជិកនៅក្នុង vlog ខ្ញុំចឹងវគ្គបន្តចាំជួបគ្នាបន្តទៀត Hello បង។ Hello។ បងយើងរៀនមួយគ្នាបាន9ខែហើយ បាទបាទ។ จะដល់ថ្ងៃចុងក្រោយហើយ បាទ។ សួរមួយថ្ងៃចំណាប់អារម្មណ៍មួយថ្ងៃអនុស្សាវរីយ៍ដែលចងចាំអត់ភ្លេចតែសុំតែ3ចំណុចទេ។ អនុស្សាវរីយ៍ចងចាំភ្លេចទី1នៃក្នុងថ្នាក់រៀនទី2ការជួបជុំគ្នានៅពេលដែលយើងរៀននៅពេលដែលយើងចូលឆ្នាំគឺយើងចាប់ផ្ដើមទស្សនាជាមួយគ្នា។ សង្ក្រានសាលា។ Yes យើងចាប់ផ្ដើមទស្សនាគ្នាចាប់ផ្ដើមស្គាល់ចិត្តគ្នាយើងចាប់ផ្ដើមប្រហែលនេះសិតចាប់ពីពេលមកនៅក្នុងមួយថ្នាក់ហើយចំណុចចុងក្រោយមួយទៀតគឺនៅពេលដែលប្រឡងគឺមានភាពសប្បាយរីករាយអត់ដែលប្រឡងមុនមកទេហើយយើងចែករំលែកបទពិសោធន៍ការងារយើងចែករំលែកចំណេះដឹងយើងបង្កើតទំនាក់ទំនងគ្នាជាយ៉ាងជិតស្និទ្ធអានេះគឺជាអ្វីដែលចងចាំនៅពេលដែលយើងរៀនរយៈពេល9ខែនៅវគ្គវិទ្យាការពេលប្រឡងទៅបាន។ តែឥឡូវយើងរៀនចិត្តចប់ហើយបណ្ណាគោលម្ដងមកមុនមួយថ្ងៃមុនចូលរៀនហើយនឹងក្រោយចូលរៀនសម្រាប់អត់? អត់ទាន់សម្រាប់ទេ។ តែមិនធំថាសម្រាប់អត់? សង្ឃឹមថាសម្រាប់ឆាប់ឆាប់នេះ។ Wish for you, brother. ឥឡូវឲ្យមួយឯងយើងផ្លាច់3នាក់ឯង Yes។ បានន័យថាថ្នាក់យើង41អង្គនាក់ប៉ុន្តែផ្លាច់3នាក់ដែលមួយឯងចងចាំជាងគេ។ ចងចាំគេចងចាំគេទី1គឺវណ្ណាអជាតាដែលអ្នកកំពុងថតវីដេអូគាត់តែងតែជួយគ្រប់គ្រងខ្ញុំនៅពេលដែល page ខ្ញុំមានបញ្ហាគាត់ជួយដោះស្រាយបញ្ហារបស់ខ្ញុំនឹងជារឿងទី1ដែលខ្ញុំគិតថាគាត់ជួយខ្ញុំបានច្រើនទី2បងចំណុចបាទបងធွာរបស់ខ្ញុំនៅកំពតបាទគាត់ចូលគាត់ ឈ្មោះអីគេបង? ឈ្មោះលោកអឿនវុថៃគាត់បានជួយខ្ញុំច្រើនទីមួយគាត់បានជួយគេហៅថាបណ្ឌិតទៅលើកម្រងសំណួររបស់ខ្ញុំគាត់បានជួយចែករំលែកនៅចម្ងល់ផ្សេងផ្សេងៗដែលខ្ញុំបានជួយដល់គាត់ទៅទៀតពាក់ព័ន្ធជាមួយបញ្ហាមួយចំនួនដែលយើងបានស្គាល់អញ្ចឹងណាអាហ្នឹងគឺល្អចំណុចកន្លែងហ្នឹងអាចនិយាយបានថាយើងប្រស័យតាក់ទងគ្នាបានល្អមែនតើហើយអ្នកចុងក្រោយនោះគឺមាននៅចុងក្រោយពីរនាក់ដែរគឺបងសុំសមេតគាត់នៅជាមន្ត្រីឆ្កាងមកពីក្រសួងរដ្ឋាភិបាលហើយនិងលោកភួយឆោបាទដែលនៅមកពីក្រសួងទេសចរដែលគាត់ពីរនាក់ហ្នឹងគាត់បានជួយខ្ញុំដែរដូចជាបងគឺថៃដែរជួយពិនិត្យទៅលើការកែសម្រួលបំណងសំណួរអញ្ចឹងអ្នកទាំងអស់គ្នាគឺគាត់បានជួយខ្ញុំច្រើនមែនទែនហើយមិនមែនតែប៉ុណ្្នឹងទេបងប្អូនបងបងដែលនៅក្នុងវគ្គព្រឹត្តិការណ៍នេះក៏គាត់បានជួយជ្រោមជ្រែងឬក៏គាត់មានថាគាត់ជួយចែករំលែកនៅចំណេះដឹងផ្សេងដែរអញ្ចឹងណាអញ្ចឹងជាចុងក្រោយអត់មានអីទេអរគុណហើយសង្ឃឹមថាថ្នាក់វិកតវគ្គមន្ត្រីវិកតការថ្នាក់មេតានេះនឹងចងចាំគ្នាជារៀងរហូតបាទអរគុណ bye bye។ Hello បង។ អាសួស្តី។ បងអនុស្សាវរីយ៍ចងចាំភ្លេចរៀន9ខែតាមពីថ្ងៃចូលរៀនរហូតដល់ថ្ងៃយើងចិត្តបញ្ចប់ហើយសុំ3ចំណុច។ អនុស្សាវរីយ៍ទី1គឺយើងពេលសង្ក្រានយើងបានប្រជុំគ្នាហើយអនុស្សាវរីយ៍ទី2ដូចជាគាត់មានបាននិយាយមុនអញ្ចឹងគឺការប្រឡងជុំគ្នាវាទោះបន្ទុកវាមិនល្អស្អីក៏វាមិនជាបញ្ហាហើយចំណុចទី3គឺនិយាយថាទាំងបងទាំងប្អូនគឺថាឌីលខ្ញុំខ្លាំងណាស់ ទី3ទី3ទី3 ចំណុចទី3គឺថានិយាយទៅបងប្អូនគឺឌៀលមកឌៀលមិនថាបងថៃមិនថាដូចរិទ្ធនិងអូនស្រីជាដើមបណ្ណាសុខិតា ឥឡូវមិញនិយាយពីអនុស្សាវរីយ៍ចងចាំភ្លេចយកតែ3ចំណុចទេឥឡូវមនុស្ស3នាក់នៅក្នុងចំណោម41អង្គនាក់ដែលមិនចងចាំអត់ភ្លេច។ បើសិនជានិយាយចំណុចនេះទៅគឺ3នាក់គឺរៀនពិបាកណាស់ប៉ុន្តែបើសុំ4អាចដូចជាមានបងថៃអាចនិយាយទៅអាចថា4 5នាក់ដែរប៉ុន្តែ អត់ទេតែសុំ select យក13នាក់ 3នាក់។ ចង់និយាយថាយើងបញ្ជាក់ថាគេ41អង្គនាក់ហ្នឹងមិនមែនយើងរាប់អានគ្នាតែ3នាក់អីទេប៉ុន្តែគាត់ថាយើងយក select ឲ្យ select តែ3នាក់ព្រោះអីយើងសម្ភាសពេញមួយថ្នាក់។ OK អញ្ចឹងទី1ខ្ញុំសូមយកសម្រាប់គាត់សារបានគាត់ដែរដោយសារ ស្គាល់គាត់ទៅនឹងគាត់នាំខ្ញុំដើរលេងបោះតង់ស្គាល់ពីជីវិតបោះតង់ហើយទី2ដូចចរិតមកដូចចរិតហើយជាមួយនឹងទី3បណ្ណាសុខ អូនស្រីលោកសំណុំក្នុងណា Bye bye. Hello បង អូបាទ hello. បងយើងរៀនចិត្តចាប់ហើយ បាទ ចឹងឥឡូវសុំភាពថ្ងៃអនុស្សាវរីយ៍ចងចាំមិនភ្លេចសុំ3ចំណុច ចងចាំមិនភ្លេច មកថាចងចាំជានិច្ចអត់ភ្លេចភ្លេចអត់បានហ្មងណា ចងចាំមិនភ្លេច តែសុំតែ3ចំណុច សុំតែ3ចំណុចទេអឺទី1ពេលដែលចូលមករៀនដំបូងខ្ញុំបានចងក្បាត់កឲ្យបងប្អូនយើងប៉ុន្តែក្បាត់កនេះខ្ញុំអត់ចេះចងដែរហើយខ្ញុំរៀននៅ YouTube ខ្ញុំចងដល់បាយគ្នាចូលហើយដល់ពេលខ្ញុំចងខ្លួនឯងហើយមានឃើញបងប្អូនយើងកាន់តាតម្លៃផ្សេងៗទៀតគាត់មកគាត់អត់ចេះចងអញ្ចឹងទៅខ្ញុំបានជួយចងគាត់ហើយដល់ពេលខ្ញុំទៅចេះចងចាំពេលហ្នឹងដែរអនុស្សាវរីយ៍ទី1ខ្ញុំចេះចងបានកអនុស្សាវរីយ៍ទី2យើងបានស្គាល់គ្នាទាំង41អង្គនេះចិត្តស្និទ្ធច្រើនបានច្រើនគឺនៅថ្ងៃសង្ក្រាន្តដែលយើងបានធ្វើការងារសង្ក្រាន្តជាមួយគ្នាបាទហើយទី3គឺក្នុងកំឡុងពេលដែលពួកយើងកំពុងតែរៀនអញ្ចឹងយើងបានជួបនៅការចែករំលែកគ្នាទៅវិញទៅមកពីច្រើនទាក់ទងជាមួយទៅនឹង41អង្គនៃកម្មសេរីរបស់យើងបាទនេះគឺមាន3ចំណុចនេះ ឥឡូវអនុស្សាវរីយ៍3ដែលចងចាំមិនភ្លេចឥឡូវសុំមនុស្ស3នាក់ក្នុងចំណោម41អង្គនេះដែលបងឯងចងចាំអត់ភ្លេចដែរ 3ចំណុចក្នុងការភ្លេចនិយាយរួមទៅមានណាគេទី1ទី2ទី3ប៉ុន្តែគាត់ថាបើនិយាយពីនេះគឺណាខ្ញុំចូលខ្ញុំអង្គុយទៅបងគេបន្តណាបាទប៉ុន្តែនៅបន្ទប់មួយវិញឥឡូវនេះយើងអង្គុយនៅបន្ទប់មួយផ្សេងទៀតចូលបន្ទប់មួយដែរហើយជាថ្ងៃបញ្ចប់របស់យើងដែរសោះ2ថ្ងៃទៀតទេគឺនេះចាក់អីហ្នឹងហើយសៀវឡៃបាទគាត់ពេលរៀនពេលអីហ្នឹងចេញចេញអីគាត់ហុចអីញ៉ាំ គាត់ friendly បាទហើយចេញបើចេញគាត់ទៅអូថ្ងៃណាគាត់អត់ចេញហើយបាទគាត់វាយ តឡើយនេះមកបានដូចបិចគាត់ត្រូវអត់ បាទ ចុះអ្នកទី2 អ្នកទី2ដូចជាប៊ុនថគាត់អាចមានគុណភាពបាទខ្ញុំកាលហ្នឹងមានមនុស្សណាខ្ញុំក៏ដាក់ថាគាត់អាចមានគុណភាពខ្ញុំអាចមានអត់គុណភាពតែអត់មានគុណភាពទេហើយទី3ជាតាដោយសារតែជាតាគាត់មានខ្លោថត chứបើអត់មានខ្នោអត់ចងចាំបណ្ដោយ នឹងចាំគិតឡើងវិញ ចុះឥឡូវថ្ងៃថាមកមានចំណុចស្អីដែលគួរចងចាំខ្ញុំក្រៅពីខ្នោហើយហ៊ានមួយគ្នា9ខែមកតែមិនស្គាល់ខ្នោចុងខែចុងឆ្នាំហើយមកចងចាំខ្ញុំដោយសារខ្នោ វាតែអីលើដែរ ចុះបងថ្លៃបងថៃគាត់ថាចងចាំខ្ញុំដោយសារទី1ខ្នោទី2ខ្ចីលុយចាយ អូយនិយាយទេ ខ្ចីលុយចាយគឺជាគម្រើសល្អបំផុតដែលអាចចងចាំព្រោះអត់មានបណ្ណាគេមានលុយជាតាយ គេគិតទៅខ្ញុំអ្នកមានបណ្ដោយ បាទ rich kid ស្បាយស្បាយអញ្ចឹងពេលបងឯងនឹកឃើញខ្ញុំគឺនឹកឃើញពេលបងឯងដាច់លុយនឹកឃើញខ្ញុំ បាទមិនថាពេលចៃលុយអត់សួរជាតាមមានលុយអត់គឺបាញ់ QR ឲ្យ OK អានេះចំណុចពិសេសបង OK បានในជំរាបលាឥឡូវចាយ Sorry ចាយយើងរៀនមួយគ្នា9ខែហើយចិត្តចប់ហើយសថ្ងៃហ្នឹងឯងស្អែកអញ្ចឹងចង់ឲ្យចាឯងនិយាយពី3ចំណុចអនុស្សាវរីយ៍ដែលយើងបានក្នុងថ្នាក់ទាំងមូលមិនមួយអ្នកសម្ភារណា3ចំណុចដែលចង់ចាំអត់ភ្លេចទី1គេនិយាយដល់3គេ ហ្នឹងហើយអត់ដឹងនិយាយថាម៉េច សុំតែ3ឥឡូវចាឯងនឹកឃើញអីនិយាយ3ហ្នឹងមកហើយអស់ហើយនៅសល់ចាឯងសម្ភារគ្រប់គ្នាសម្ភារគ្រប់គ្នាអត់មានអ្នកឲ្យខ្លួនទេព្រោះអីប្លុកដាក់ចូលនៅក្នុងតែយើងមានប្លុកហ្នឹងអនុស្សាវរីយ៍ជាមួយគ្នា ចំណុចទី1មិត្តរួមថ្នាក់ទាំងអស់ហ្នឹងគឺជួយជំរុញការងារជួយផ្ដល់ បទពិសោធន៍អ្វីថ្មីៗការយកចិត្តដាក់មើលថែដូចបងប្អូនអញ្ចឹងណាមួយទី2តកតងជាមួយនឹងការសិក្សារៀនសូត្រកន្លែងណាដែលអត់ចេះគឺមានបងប្អូនយើងក្នុងថ្នាក់នេះជួយជ្រោមជ្រែងអញ្ចឹងណាចាតកតងទី3នៅពេលដែលយើងអត់ទៅយើងអាចចេញមករួមថ្នាក់យើងបាន បងថៃមានអ្នកឆ្លើយដូចបងឯងហើយ បាទ Okay មកត្រឡប់មកចែវិញមកអនុស្សាវរីយ៍3ចំណុចឥឡូវទី2គឺឲ្យចែយកអស់រាប់ចាំថាលើកយកមនុស្ស3នាក់ដែលចងចាំមិនភ្លេចនៅក្នុងចំណោម41អង្គនាក់ មួយជាតាលេខទី1លេខទី2រមនីលេខទី3ពូរិទ្ធពូតារា ជំរាបលាជំរាបសួរបងបងយើងរៀនចិត្តចាប់ហើយរៀនមួយគ្នា9ខែឲ្យបងឯងយកអនុស្សាវរីយ៍3ដែលចងចាំមិនភ្លេចបន្ទាប់ពីយើងរៀនមួយគ្នារយៈពេល9ខែសម្រាប់ជុំនេះទាំងអស់ទាំង41អង្គនេះអនុស្សាវរីយ៍រៀនមួយគ្នារយៈពេល9ខែហ្នឹងចងចាំមិនភ្លេចទេតែយកតែ3ទេ ឲ្យបងយកទៅ3ចឹងបាក់រឹងព្រោះមានច្រើនពេកមានចូលដល់រាប់រយហ្នឹងហើយយកទៅ3 សំបីតែ special ហ្មងណា គាត់តែ3 3ហើយទាំងអស់គ្នាមែន យើងក្នុងថ្នាក់យើងហ្មង អឺពេលរៀនហើយទៅនិយាយមែនបាក់រឹងមែនច្រើនពេក ញ៉ៃអីផង ពេលយើងទៅញ៉ៃញ៉ៃនៅក្រៅហ៎ពេលគ្រូឲ្យទៅរៀននៅ អូពេលចូលរួមកម្មវិធីដូច ហ្នឹងហើយនៅរៀនវិទ្យាអីហ៎ ចា ហ្នឹងយើងនិយាយទាំងអស់គ្នាមែន ចា ពេលប្រឡង Okay 2 មិនហី ខ្ញុំមកបាន2មកបាន2 ពេលយើងពងរៀនហ៎ Okay អូបងនេះមកចាំទី1ពេលយើងរៀនក្នុងថ្នាក់ទី2ពេលចូលរួមកម្មវិធីនៅតាមអង្គភាពខាងក្រៅដោយទីរដ្ឋសភាមួយទៀតនៅ KCC ហើយមួយទៀតពេលប្រឡងចុះដល់ពេលមួយទៀតមនុស្ស3នាក់ក្នុងចំណោម41អង្គនាក់ដែលមកឯងចងចាំមិនភ្លេចភ្លេចតែ3ឯងតែប៉ាត់41អង្គនាក់ហ្នឹងយើងរៀនមួយគ្នាសុទ្ធតែមានអនុស្សាវរីយ៍មួយគ្នាអស់ប៉ុន្តែគាត់តែឲ្យស្លេចតែ3 វាឆ្លៀតគាត់ មកទី1ណាគេ មួយបងជាគ្នា អូទី1ខ្លួនឯងព្រោះឯងបងមកជួបលើកដំបូងគេបំផុតនៅសាលាគឺខ្លួនឯងអ្នកទី1នៅបងខាងមុខ Okay មក ទៅពេលទី2ឯងទី2ឯងច្រឡំ អូនច្រើនណាស់ចាតទី2បង ទី2អត់មានណា special ទេមានដូចគ្នាទាំងអស់ ទី2បងលិនមែន មែនទេតែនឹងអត់ចូលក្នុងជី អូបងបងចាំដល់វគ្គបងឯងវិញណាចាំដល់វគ្គបងឯងវិញឥឡូវវគ្គគាត់ក៏មិនមែនបងថៃដែរតើអត់បងអត់ក្នុងបញ្ជីដែរ អត់មានក្នុងជីទេថៃ កុំអន់ចិត្តអីណាបងធ្វើមកចេះបងឯងមានក្នុងបញ្ជីរបស់បងលីម៉ា តែកាលណាអន់ចិត្តគេមានចិត្តយើងអន់ Okay តាមបងទី2 មិនចូលមើលទេគ្មានទេ បងធីតាមែនបងចាព្រោះអីដែលសារអត់មានតែគេផ្លេចគាត់មកព្រោះអីដែលសារពេលគាត់ចូលរៀនដំបូងគាត់ពោពោះចឹងទី2បងធីតាមែន ហ្នឹងឯងទី2ទី3 ចុះទី3បង គាត់ទៅ homework មកដល់រៀន ទី3បង ទី3ទី3ទី3 41អង្គនេះបងហមម្នាក់ទៀតបានចឹង ដល់ពេលឲ្យចូលថាចង់ចាំមិនចង់ចាំមិនអោចង់ចាំនៅគាត់ និយាយទៅអត់ខ្វះថាល្អគ្រូអីសំខាន់គឺអត់ភ្លេចហ្មង3នាក់ហ្នឹងមិនចង់ចាំលបងមែនលបង4អង្គបងលីម៉ាម្នាក់ទៀតយកលបង4អង្គហ្នឹងហឺម្នាក់បណ្ដោយ តាមកាមេរ៉ាហ្នឹងស៊ី បងខ្ញុំគិតលុយបងឯងវិញណាម្នាក់ទៀតបង នោះនឹងនឹងមកចេះដល់ អូនេះនេះ អ្នកទី3ដែលបងលីម៉ាចងចាំមិនភ្លេច OK ជំរាបលាបងជំរាបសួរបង ចាជំរាបសួរ បងចាយមួយឯងលើកយក3ចំណុចអនុស្សាវរីយ៍រៀនមួយគ្នា9ខែដែលចងចាំមិនភ្លេច ចងចាំមិនភ្លេចមើលនឹកអត់បានត្រៀមខ្លួនអូគាត់ថាទី1អត់ដែលនឹកថាវាបំណងមករៀននៅហ្នឹងឯងគឺថាខ្លួនឯងអ្នកដែលអាយុច្រើនចឹងអត់នឹកថាមករៀននៅហ្នឹងគេហៅថាពាក្យថាចាស់ណា ចាស់អីបងឡើងក្មេងទី2 ទី2នេះគាត់ថាបានស្គាល់មិត្តភក្តិជាច្រើននៅក្នុងថ្នាក់ហើយមកពីកន្លែងសួរផ្សេងគ្នាចឹងយើងបានផ្លាស់ប្ដូរបទពិសោធន៍ច្រើនល្អចាហើយចំណែកទី3គឺថាការចូលឆ្នាំខ្មែរយើងធ្វើចាលើកទី1ដែលបានបង្ហាញមុនមួយបងប្អូនទាំងអស់គ្នាគឺថាពេលដែលបើថតទៅគឺថាអារម្មណ៍សប្បាយចឹង បងចង់មួយទៀតហើយបងប្រាប់នៅ3នាក់ក្នុងចំណោម41អង្គនាក់ដែលចងចាំមិនភ្លេច ចងចាំភ្លេច សុំតែ3នាក់ សុំ3នាក់ទៀតចងចាំភ្លេចចងចាំមានតាចងចាំគ្នាយើងគាត់បកកែសួរភាសាគាត់បកកែសួរ មកបញ្ជាក់ឈ្មោះមក3នាក់អត់អន់ចិត្តទេព្រោះអីយើងខំដងម្នាក់ដងម្នាក់ឯង ទី1ពិសីទី2អភិចុះសោភាចុះហើយទី3រត់ ACU OK អរគុណបង អរគុណ bye bye ជំរាបសួរអើអ្នកទាំងអស់គ្នាកុំប្លែកតែស្អីខ្ញុំហៅពេលចូលរៀន9ខែហ្នឹងខ្ញុំគ្រប់គាត់ដូចឪខ្ញុំចឹងចឹងខ្ញុំហៅគាត់ឪអើចឹងឲ្យឪលើកយកអនុស្សាវរីយ៍3ចំណុចបន្ទាប់ពីយើងរៀនជាមួយគ្នាពីដើមឆ្នាំដល់ចុងឆ្នាំតែយកតែ3ចំណុចអនុស្សាវរីយ៍ដែលចងចាំមិនភ្លេច អនុស្សាវរីយ៍ដែលចងចាំមិនភ្លេចអនុស្សាវរីយ៍ដែលចងចាំមិនភ្លេចដំបូងគឺអនុស្សាវរីយ៍ដែលយើងចូលបានទាំង6ថ្ងៃហើយក្រោយមកមិនចូលឆ្នាំមិនចូលឆ្នាំនឹងរៀបចំសង្ក្រាននោះហ្នឹងហើយជាងថ្នាក់យើងទាំងអស់គ្នាយើងរវល់ទាំងអស់គ្នាយើងរៀបចំកម្មវិធីទាំងខ្លះទៅហាត់ទាំងខ្លះទៅនេះទៅនោះចឹងណាហើយយើងទៅស្គាល់គ្នាអញ្ចឹងវាដកអកុំហ្នឹងហើយអនុស្សាវរីយ៍ទី1ចុះអនុស្សាវរីយ៍ទី2អនុស្សាវរីយ៍ទី2អាចនិយាយថាការនៅរៀនជាមួយគ្នាការធ្វើដូចជាមុខវិជ្ជាគ្រូការិយាល័យអញ្ចឹងណានៅពេលដែលយើង share ឬយើង mobile អីចឹងវាប្លែកយ៉ាងឪណាចឹងឪប្លែកចឹងជាអនុស្សាវរីយ៍ទី2ដែលមកភ្លេចមិនបាន អនុស្សាវរីយ៍ទី3 អនុស្សាវរីយ៍ទី3អាចក្តោបដូចជាប្រឡងការប្រឡងជុំគ្នាយើងជួយគ្នាទៅវិញទៅមកក៏ដូចជាសរសេរសៀវភៅសង្ខេបហ្នឹងហើយ ចឹងបន្តមកទៀតចំនួនមួយទៀតសួរឪថាឲ្យឪរាប់មនុស្ស3នាក់ដែលចងចាំមិនភ្លេចក្នុងចំណោម41អង្គនេះ មនុស្ស3នាក់ដែលចងចាំមិនភ្លេច ចា តែប៉ុតឪមានច្រើនជាងហ្នឹង តែសុំស្រេចតែ3 តែ3ទេណាអ្នកថត អរគុណឪ អ្នកថតអ្នកអង្គុយ បង អ្នកអង្គុយកាន់លើថត បងដាច់ចរិត ពីខាងទៀត ទី3បងថៃបងថៃ តែអាចចង់និយាយថានេះបង បងថោ ណាក៏ស្អាតក៏ក្នុងនេះនេះសុទ្ធនេះឪបែកចែកបណ្ដាចិត្តគ្នានេះក៏នេះ ចាដៃគូដៃកង់ សុទ្ធចាំហើយក៏សុទ្ធ អត់ទេក៏បាត់ក្នុងចំណោម41អង្គអ្នកយើងក៏តែមានអនុស្សាវរីយ៍មួយគ្នាប៉ុន្តែក៏តែឲ្យសម្លាញ់ទេចឹងអរគុណឪមានសួរបងបងយើងរៀនមួយគ្នាឡើងចិត្តចប់ហើយរយៈពេល9ខែចឹងចង់ឲ្យម៉ែលើក3ចំណុចអនុស្សាវរីយ៍ដែលចងចាំមិនភ្លេច ជាមួយអ្នកណា ក្នុងថ្នាក់កម្មភាពក្នុងថ្នាក់យើង ទី1សង្ក្រានទី2បោះបង់ថ្ងៃមុនទី3គឺអនុស្សាវរីយ៍ដែលយើងរៀនជាមួយគ្នាមានតាំងពីសប្បាយកើអំតុប្រឡងជាពិសេសប្រឡងបង បងចង់មួយទៀតឲ្យបងឯងរើមនុស្ស3នាក់ក្នុងចំណោម41អង្គនាក់ដែលចងចាំអត់ភ្លេចហ្មងតែសុំ3នាក់ ទី1បងមេត ខ្ញុំ ទី2បងបិណ្ឌអត់ទាន់មកទេ ទី3 ទី3សុំនារីម្ដងជាតាហ្នឹងហ្មង អរគុណបងអត់ទេថ្នាក់ហ្នឹងចងចាំខ្ញុំហ្មង OK អរគុណបងជំរាបសួរបង បងសុំឲ្យបងឯងលើកយកអនុស្សាវរីយ៍3ចំណុចយើងរៀនមួយគ្នាតាំងពីដើមឆ្នាំដល់ចុងឆ្នាំ និយាយថាសម្រាប់ទី1យើងខាងក្នុងឆ្នាំហ្នឹងមែន ចា៎ ទី1យើងបានធ្វើសាយគ្នាទី2ថ្ងៃមុនយើងបានទៅកម្មវិធី វិបស្សនា វាសនាទី3អីសួរពេលយើងមក សង្ក្រានមែនបង ហ្នឹងហើយ Okay. ដល់ពេលបញ្ជាក់ទៅ បងចង់ឲ្យរាប់មនុស្ស3នាក់ក្នុងចំណោមថ្នាក់យើងតែយើង3នាក់ដែលបងឯងចងចាំមិនភ្លេច ចង់ចាំទាំងអស់ ចងចាំទាំងអស់ប៉ុន្តែសូម select តែ3ឯង 3នាក់នៅណាគេខ្លះទេអត់ដល់ឃើញទេច្រើនណាស់ថាទាំងអស់ប៉ុន្តែតាមគេគេស្រីស្រីឡើងគេបងកាលីនបងភៀបងលីម៉ា Okay បងអរគុណបងរៀនសួរបងផបាច់តែយកប្រុសស្អាតដាក់ខ្ញុំបងលឿនលឿនអនុស្សាវរីយ៍3ចំណុចអលឿន3 3អត់ទេអនុស្សាវរីយ៍3ចំណុច 3ចំណុច មកកន្លែងខ្ញុំហ៎ ទី1ចូលមិត្តភក្តិ ទី2 ចំណុចទី2ចូលលោកគ្រូអ្នកគ្រូដែលជាថ្នាក់ដឹកនាំមកបង្រៀនយើង ទី3 ទី3ឲ្យយើងទទួលបានបទពិសោធន៍ថ្មីចំណេះដឹងថ្មី ចង់ឲ្យរាប់មនុស្ស3នាក់ ណា រាប់មនុស្ស3នាក់ដើម្បីចងចាំអត់ភ្លេច ចាំទាំងអស់គ្នា សុំ3នាក់ ទេ1 2 3ដែរគោលដៅ1 2 3 មកឯងចងចាំមិនភ្លេចគាត់ចល័យចាយរមនី2បាត់ឯណោះមកឆ្លើយលឿនមកទី1បងថៃទី2ទី2ចល័យមែនទី2ទៅទី3 បងលីម៉ា Okay បងលីម៉ាបងឯងជាមនុស្សទី3ដែលបងផុសចងចាំមិនភ្លេច បងអត់ចាំចាំខ្ញុំដឹងអត់ត្រូវបងមិនដឹងណាគូបែរគ្នារាប់ខែបង Bye bye បង កាយក្មួយ មានសួរពូ បាទមានសួរមួយ ពូ បាទ និយាយពីអនុស្សាវរីយ៍3ចំណុចបន្ទាប់ពីយើងរៀនមួយគ្នា មានអារម្មណ៍ថាសោកសៅមើលតែយើងបែកគ្នា 3នាក់ដែលចងចាំមិនភ្លេច អ្នកចងចាំភ្លេចមានណាគេ តែ3នាក់ឯង ចងចាំភ្លេចហើយអាស៊ីឡៃហៅទៅណាដើរទៅទេ ទី2 ទី2អាលីនឲ្យទៅហៅទៅហូបបាយឥឡូវអត់ទៅទេអត់បានទៅទេ ទី3 ទី3ជាពាក់លុយគេថតចុងខែឲ្យគេបលីម៉ា អរគុណពូ bye bye ពូអនុស្សាវរីយ៍ចងចាំមិនភ្លេច3ចំណុច 3ចំណុច វាជាខ្វះគេទេជួយ អនុស្សាវរីយ៍ថ្ងៃ មកគេមិនចាក់លុយចាក់លុយ អនុស្សាវរីយ៍រៀនទាំងអស់ មកតែតែឲ្យមុខ អនុស្សាវរីយ៍ពេលបែកគ្នាទៅទៀត ចាំមនុស្ស3នាក់ដែលចងចាំមិនភ្លេច 3នាក់មិនតិចពេក សុំតែ3ឯង បាទ 3 special ហ្មង 3អត់ទេ3ច្រើនទៅចង់ចាំទាំងអស់មកអត់ទេ3 អត់ទេដល់ចងចាំទាំងអស់ហើយប៉ុន្តែ3ហ្នឹងគឺ special ហ្មង ទៅអញ្ចឹងយើងចង់ចាំទាំងអស់ special ទៅមកទៅចំណានគ្នា Okay. ចង់ចាំបងប្អូនទាំងអស់ អរគុណមកមានសួរហៀវាយសក់ទៀតយក vlog ណាហៀរៀនមួយគ្នាឡើងចប់ហើយសួរហៀឯងពីសំណួរទី1ឲ្យហៀឯងលើកអនុស្សាវរីយ៍3ចំណុចដែលខ្ញុំភ្លេចអត់បានយកតែ3ហ្នឹងណា។ អនុស្សាវរីយ៍តាំងពីចូលរៀនដល់ចប់ អនុស្សាវរីយ៍ដែលភ្លេចបានមែន ចា មួយពេលប្រឡង ប្រឡងទី2 ទី2ទៅដើរលេងនៅកំពត Okay ទី3 ទី3គឺ សង្ក្រាន Okay ឥឡូវសំណួរទី2ឲ្យឯងរាប់មនុស្ស3នាក់ដែលបំភ្លេចអត់បានអត់ទេក្នុងហ្នឹងណាក្នុងចំណោម41អង្គនាក់ 41អង្គនេះវាច្រើនណាស់យើង ប៉ុន្តែសូមផ្លេចតែ3ឯង 3យើងមិនអាចបានបើយើង select មួយ អត់ទេគេដឹងក្នុងចិត្តហើយគេដឹងក្នុងចិត្តហើយប៉ុន្តែឯងរើតែ3អត់ទេសំភារអស់ហើយទៅស្អីឯងតា 3កំភ្លេចបានមិនវាមានច្រើនមនុស្សវាមានច្រើនហើយយកឲ្យ3មែន ណែឥឡូវផ្លេចតែ3មកសៅ1 ហើយរត់ចេញទេ បងបឿន2ប្រូដែលចរិត3មែន ស៊ីសងយើងសន្មត់ទៅ ឥឡូវបងសន្មត់ឲ្យចឹងណា top 1សៅ top 1សៅ top 2ប្រូដែលចរិត top 3បងបឿន Okay ណា bye bye សួរពីសំណួរសំណួរទី1ឲ្យរៀបរាប់ពីអនុស្សាវរីយ៍3ចំណុចដែលបំភ្លេចអត់បានថតណា អនុស្សាវរីយ៍ តាំងពីរៀនតាំងពីចូលរៀនរហូតដល់ឥឡូវ អនុស្សាវរីយ៍ទី1ហ្មងបងប្អូនយើងតែទៅក្នុងក្រោមមកខ្ញុំអត់ពេលទៅទៅគុំបណ្ដាខ្ញុំ surprise ហ្មងពេលហ្នឹងយកមកងាយឯងអត់ដឹងទេចិត្តមកពេលវិញហើយឃើញពេលហ្នឹង surprise ទី2 អនុស្សាវរីយ៍ទី2យើងទៅលេងកពតជុំគ្នាពេលហ្នឹងប្រឡងនេះហើយរួចរាល់ចប់មុខជាទៅយើងទៅកពតឡើងបង្គោលឡើងអីឲ្យគេទៅលេងហែទឹកលេងនៅកន្លែងយើងស្នាក់នៅគេអញ្ចឹងហ្នឹងយកមក ទី3 3អនុស្សាវរីយ៍ថ្នាក់មួយបងប្អូនទាំងអស់គ្នាពេលឡើង presentation និយាយគ្នាពិភាក្សាគ្នាលេងដូចចាក់ស្ដែងអ្នកសាក់មើលបើកាមេរ៉ាសាក់មើលហ្នឹងជាអនុស្សាវរីយ៍ទី3តែពេលស្វាយ ឥឡូវ មានភាពជិតស្និទ្ធគ្នាពីក្រសួងស្ថាប័ន សំណួរទី2គាត់មនុស្ស3នាក់ក្នុងចំណោម41អង្គនាក់តាមភ្លេចអត់បានយកតែ3ឯង 3នាក់មានអ្នកសំខាន់មួយទៀតដែរទី2បងធូបីខ្ញុំអាសាព្រោះផ្ទះចិត្តគ្នាអាសាទៅណាទៅណីគ្នាចុះខែចុះ trip លុកព្រៃ adventure គ្នា Okay 2ទី3 គុំសិស្សមែន មានតែវាច្រើនអ្នកបងមួយគោរពស្រឡាញ់ ដឹងតែមានច្រើនម្នាក់ឲ្យយកតែ3 គាត់ថាមួយទៀតហ្នឹងហើយមួយទៀតខ្ញុំស្រឡាញ់ទាំងអស់គ្នាវាបាក់យើងបាក់សម្រាប់ព្រោះក្នុងក្រុមយើងក្នុងក្រុមដែលយើងត្រូវដើរមួយគ្នារហូតធ្វើ assignment ធ្វើអីមួយគ្នានឹងសម្រាប់ទី3 តែបាទសួស្តីបងឥឡូវយើងរៀនចប់ហើយតែចង់ចំណាប់អារម្មណ៍ឯងអនុស្សាវរីយ៍ដែលចងចាំមិនភ្លេចតាំងពីយើងចូលរៀនរហូតដល់ថ្ងៃបញ្ចប់សុំម្នាក់ម្ដងមិនតែសុំម្នាក់3ចំណុចសុំសោមុន ពេលដែលមករៀននៅនឹងដែលចងចាំមិនភ្លេចនោះគឺជាមួយបែកកែជុំគ្នាហើយទី2គឺ សង្ក្រានមែន ថ្ងៃសង្ក្រាន Okay ថ្ងៃសង្ក្រានបានចូលរួមសកម្មភាពរៀបចំសង្ក្រានទាំងអស់គ្នាហើយទី3ថ្ងៃចូលមករៀនស្បែកចិត្តផុតបានជុំគ្នាហើយថ្ងៃចុងក្រោយដែលផ្លេចជុំគ្នាចឹងវាមានអនុស្សាវរីយ៍ច្រើនចឹងពេលទៅវិញប្រកាសជាអាសាទេណា ចឹងសូមបងប្រាថ្នា បាទសម្រាប់ខ្ញុំវិញគឺអនុស្សាវរីយ៍ដែលចងចាំល្អបំផុតហ្នឹងគឺនៅពេលដែលញ៉ាំបាយនៅកន្លែងប្រឡង Okay គឺសប្បាយមែនតើជួបចិននៃ ជ្រើសរើសប្រទេសខុសនោះយើងយកចិនហើយនេះស្រែខោទាំងអស់គ្នា កម្ពុជាទាំងអស់ សប្បាយមែនតើយើងអនុស្សាវរីយ៍យើងមានច្រើនដូចជាទៅកពតហ្នឹងហើយចងចាំអត់ភ្លេចទេទឹកគូទឹកអីយើងឡើងក្នុងកពូហើយជុំគ្នាគឺសប្បាយមែនតើបាទហើយថ្ងៃសង្ក្រាន្តផងដែរក៏រីករាយដែរបានជួបជុំគ្នាយើងសហការគ្នាធ្វើតូធ្វើអីហ្នឹងគឺល្អមែនតើបាទគឺសហការគ្នាល្អបាទ សូមសំណួរមួយទៀតសូមរាប់មនុស្ស3នាក់ដែលចងចាំមិនភ្លេចក្នុងចំណោម41អង្គនាក់ បងមកចាស់ចឹងគឺ អ្នកទី1 អ្នកទី1ណាគេបង ទី1 OK សុំសោចុះ OK ព្រោះឥឡូវកំពុងតែឈរចិត្តគាត់ស្រាប់បាទហើយអ្នកទី2គឺដេគុណ4អង្គគឺចងចាំហើយនិងអ្នកទី3អណែជាពិសេស special តែម្ដងគឺចាំថាសាឈឺសាយចឹងហ្នឹងឥឡូវបងជូនពរក្នុងឱកាសឆ្នាំថ្មី2025ខាងមុខនេះជូនពរឲ្យបងសុខភាពល្អជារៀងរហូតបាទអរគុណច្រើន សូមសោមនុស្ស3នាក់ មនុស្ស3នាក់ពេកសំ4នាក់គឺសម្រាប់3នាក់គឺអ្នកដែលខ្ញុំបានជួបថ្ងៃដំបូងពេលចូលថ្ងៃដំបូងហ្នឹងថ្ងៃបែបពេទ្យហ្នឹងគឺបែប បាទពេល បែបចូលរៀនដំបូងហ្មងនៅសាលពេលហ្នឹងគឺជាតាជាលៃហើយនឹងថៃភាសាថៃកាលហ្នឹងជួយចំបន្ត OK ហើយនឹងម្នាក់ពីអ្នកទៀតអ្នកពេលសង្ក្រាន្តទៀតគឺអង្គុយរៀនសប្តាហ៍ថ្ងៃ អូ ចឹងរៀនថ្ងៃនិយាយវិញច្រើន OK អរគុណបង bye bye. And always you're the one I adore. In your love, a love story in every storm. You're my guiding light. In your eyes, I see the stars align. With you, I'm whole. With you, I'm complete. In your love, my heart finds its beat. Love everyone, sweet love, it's you I'm dreaming of. Every moment with you feels like a gift from above. Forever and always, you're the one I adore. In your love, my finds its beat. Love revolve, it's you I'm dreaming of. Every moment with you feels like a gift from above. Forever and always, you're the one I adore. In your love, my heart finds its beat. Love, it's you I'm dreaming of. Every moment with you feels like a gift from above. In the still of the night, I think of you. My heart beats with every thought of you. You're the one I can't let go. In your arms, I find my home. Love, sweet love, it's you I'm dreaming of. Every moment with you feels like a gift from above. Forever and always, you're the one I adore. In your love, I find my forevermore. Find my forevermore, the more. Through every storm, you're my guiding light. In your eyes I see the stars align. With you I'm whole, with you I'm complete. In your love my heart finds its beat. Love, sweet love, it's you I'm dreaming of. Every moment with you feels like a gift from above. Forever and always, you're the one I adore. In your love, I find my forevermore. In your arms, I feel alive. With you, I soar and thrive. A love story written in the skies. In your love, my spirit flies. Love, sweet love, it's you I'm dreaming of. Every Every moment with you feels like a gift from above. Forever and always, you're the one I adore. In your love, a love story in every storm. You're my guiding light, in your eyes I see the stars align. With you I'm whole, with you I'm complete. In your love my heart finds its beat. Love rewind, sweet love, it's you I'm dreaming of. Every moment with you feels like a gift from above. Forever and always, you're the one I adore. In your love, my finds its beat. Love rewind.